الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته إن شاء الله نكون اليوم نيجي نبتدأ بكتاب سورة الفتح ينا سال في آيات جون كراي كي آيات تي مبتاي برمبي نن مبتاي برمبون أعوذ بالله من الشيطان الرجيم هو الذي أرسل رسوله بالهدى ودين الحق ليظهره على الدين كله وكفى بالله شهيدا محمد رسول الله والذين معه أشداء على الكفار رحماء بينهم تراهم ركعا سجدا يبتغون فضلا من الله ورضوانا سيماهم في وجوههم من أثر السجود ذلك مثلهم في التوراة ومثلهم في الإنجيل كزرع أخرج شطعه فآزره فاستغلظ فاستوى على سوقه يعجب الزراع ليغيظ بهم الكفار وعد الله الذين آمنوا وعملوا الصالحات منهم مغفرة وأجرا عظيما نكنا آيات مبقي برمبين سورة الفتح Allah Ba'am Cik Prabha Huwa alladhi arsala rasulahu bilhuda wa dinil haqqi liyudhirahu ala dini kulli Minita Allah Subhanahu Wa Ta'ala Ki Cina Dalban mencun rasul batrung Cina Dalban mencun nak namsar batrung Cimui neng hidayah Cimui neng ka cengol menghan ya teram terai Neng sasna Da teram terai Dambai បង្ហាញ វា ទៅ លើ សាសនា ផ្សេងៗ ទៀត ទាំង អស់ ឲ្យ វា មាន លក្ខណៈ លេច ធ្លោ ជាង គេ wa kafa billahi shahida ឲ្យ គ្រប់ គ្រាន់ ហើយ ដែល Allah Subhanahu Wa Ta'ala គឺ ជា អ្នក ដែល ធ្វើ សាស័យ នោះ នៅ ក្នុង អាយ៉ា នេះ Allah បាន បញ្ជាក់ ប្រាប់ ថា Allah គឺ ជា អ្នក ចាត់តាំង រសូល ជា អ្នក បញ្ជូន រសូល ដែល នាំ មក ជាមួយ នៅ ការ ចង្អុល បង្ហាញ ដល់ ត្រឹម ត្រូវ ពី Allah Subhanahu Wa Ta'ala និង សាសនា ដល់ ត្រឹម ត្រូវ ពី Allah Subhanahu Wa Ta'ala មាន ថា ជាបុ បុគ្គល កត់ ចង់ ថត់ នៅ លើ ផ្លូវ ត្រឹម ត្រូវ គឺ ត្រូវ តាម រសូល ដែល Allah បញ្ជូន មក ណា ដែល ចង់ ប្រកាន់ ខ្ជាប់ នៅ សាសនា ដល់ ត្រឹម ត្រូវ គឺ ត្រូវ ប្រកាន់ ខ្ជាប់ តាម សាសនា ដែល រសូល បាន នាំ មក ហើយ Allah Subhanahu បាន បញ្ជាក់ ប្រាប់ ថា Allah នឹង ឲ្យ សាសនា របស់ ទ្រង់ គឺ មាន លក្ខណៈ លេច ធ្លោ ជាង សាសនា ផ្សេងៗ ទៀត Allah ប្រាប់ ថា waqafa billahi shahida គ្រប់ គ្រាន់ ហើយ ដែល Allah Subhanahu Wa Ta'ala ជា អ្នក ដែល ធ្វើ សាក្សី នោះ محمد رسول الله الله بامشي أبربتها محمد كي رسول رب الله سبحانه وتعالى من إذا محمد كي رسول رب الله جل رخ كي مخلوق دال آب بسا ومحط محمد كي منو دو جيون دائي بطايا لأكنا بسا دال قد مين كي وحي بي الله سبحانه وتعالى محمد كي رسول دال آب بسا ومحط كي مخلوق دال آب بسا ومحط ប៉ុន្តែ គាត់ មិន មាន លក្ខណៈ ដើម្បី ក្លាយ ជា ព្រះ ជា ម្ចាស់ ទេ មុហាម៉ាត់ ត្រឹម តែ ជា អ្នក នាំ សារ មិន មែន ជា ព្រះ ទេ អញ្ចឹង ជា ការ ភាន់ ច្រឡំ ដល់ អ្នក ខ្លះ ចាត់ទុក សាសនា អ៊ីស្លាម ថា ជា សាសនា របស់ មុហាម៉ាត់ តាម ពិត វា ជា សាសនា របស់ អល់ឡោះ Subhanahu Wa Ta'ala នៅ ក្នុង សាសនា អ៊ីស្លាម គឺ មាន ព្រះ តែ ម្នាក់ គត់ គឺ អល់ឡោះ Subhanahu Wa Ta'ala មុហាម៉ាត់ ជា អ្នក នាំ សារ ម្នាក់ ដោយ អ្នក នាំ សារ មុន មុន ដល់ អល់ឡោះ បានបញ្ជូន មក ប៉ុន្តែ មុហាម៉ាត់ ជា អ្នក នាំ សារ ចុង ក្រោយ និង ជា អ្នក នាំ សារ ដែល ល្អ ប្រសើរ ជាង គេ ជា អ្នក នាំ សារ ដែល ល្អ ប្រសើរ ជាង គេ អញ្ចឹង សាសនា អ៊ីស្លាម អល់ឡោះ ស្លា បញ្ជូន មក គឺ តាម រយៈ អ្នក នាំ សារ ចុង ក្រោយ របស់ ទ្រង់ គឺ មុហាម៉ាត់ សាឡាឡោះុ អាឡៃហិ វសាឡាម វលឌីន ម៉ាហ៊ូ អាស៊ីដ្ដាអ៊ូ អាឡាល គុហ្វារ រូហាម៉ាអ៊ូ បៃណាហ៊ុម អល់ឡោះ បាន ជា ប្រាប់ ថា អ្នក ដែល នៅ ជាមួយ លោក គឺ សម្ដៅ លើ បណ្ដា សាហាបត បណ្ដា មិត្តភក្តិ បណ្ដា អ្នក ដែល បាន ជួប នបី មាន អ៊ីម៉ាន តាម នបី ហើយ ស្លាប់ ក្នុង នាម ជា អ្នក ដែល មាន អ៊ីម៉ាន គេ ឲ្យ ឈ្មោះ ថា សាហាបត ជា មុហាម៉ាត់ ជា រ៉ាសូល ដែល ល្អ ប្រសើរ បំផុត សាហាបត នបី យើង ក៏ ជា មនុស្ស ដែល ល្អ ប្រសើរ បំផុត ដែរ ព្រោះ ថា អល់ឡោះ ស៊ុបហានាហ៊ូវ រើស រ៉ាសូល ដែល ល្អ ប្រសើរ បំផុត ហើយ រើស អ្នក ដែល ជួយ រ៉ាសូលក្នុងការផ្សព្វផ្សាយសាសនារបស់ Allah Subhanahu Wa Ta'ala ក៏ជាមនុស្សដែល
ល្អប្រសើរដែរក៏ជាមនុស្សដែលល្អប្រសើរដែរអល្លាហ៍បានបញ្ជាក់ប្រាប់ពីលក្ខណៈសម្បត្តិរបស់សាហាបថាអាស៊ីដាអ៊ូអាលគូហ្វារអ្នកដែលនៅជាមួយនប៊ីមានន័យថាសាហាបនប៊ីអ្នកដែលបានជួបនប៊ីនិយមនៃសាហាបគឺអ្នកដែលបានជួបនប៊ីមានអ៊ីម៉ានតាមនប៊ីហើយស្លាប់ក្នុងនាមជាអ្នកដែលមានអ៊ីម៉ានអ្នកដែលបានជួបនប៊ីហើយអត់អ៊ីម៉ានគេមិនចាត់ទុកថាជាសាហាបទេជាក់ស្ដែងគេថាមានអ្នកកាហ្វេជាច្រើននៅសម័យកាលនប៊ីគេមិនចាត់ទុកពួកគាត់ជាសាហាបនប៊ីទេហើយអ្នកដែលអ៊ីម៉ាននៅសម័យកាលនោះហើយមិនបានជួបនប៊ីក៏គេមិនចាត់ទុកជាសាហាបដែរដូចជាស្ដេចដាជាស៊ីស្ដេចហាវ៉ាសានៅសម័យកាលនោះគាត់អ៊ីម៉ានតាមនប៊ីអ៊ីម៉ានទៅជាមួយអល់ឡោះស៊ុបហានតាឡាតាមនប៊ីរហូតដល់ថ្ងៃដែលគាត់ស្លាប់នប៊ីយើងហៅសាហាបអំពាវនាវឲ្យសាហាបសម្យ៉ាងមយ៉ាត់ក៏អេបឲ្យគាត់ដោយសារគាត់ជាស្ដេចដែលប្រកាន់ខ្ជាប់នូវភាពយុត្តិធម៌ហើយគាត់ជួយអ្នកកាន់សាសនាអ៊ីស្លាមតាំងពីមុនពេលដែលគាត់ចូលកាន់សាសនាអ៊ីស្លាមចឹងក្រោយពេលដែលគាត់ទទួលមរណភាពនប៊ីមូហាម៉ាត់សុលឡាមបានប្រកាសឲ្យសាហាបសម្យ៉ាងមយ៉ាត់ក៏អេបឲ្យគាត់ចឹងការសម្យ៉ាងមយ៉ាត់ក៏អេបឲ្យមិនមែនគ្រប់គ្នាសុទ្ធតែសម្យ៉ាងមយ៉ាត់ក៏អេបឲ្យបានទេសម្យ៉ាងមយ៉ាត់ក៏អេបមានន័យថាសម្យ៉ាងមយ៉ាត់ដោយអត់មានវត្តមានមយ៉ាត់នៅខាងមុខអ្នកខ្លះឲ្យបងប្អូនស្លាប់គាត់ប្រកាសហើយគេសម្យ៉ាងមួយយត់ក៏អេបឲ្យគឺការស្លាប់នៅប្រទេសផ្សេងករណីនេះគឺអត់ត្រឹមត្រូវទេព្រោះថាអ្នកដែលគេអាចសម្យ៉ាងមួយយត់ក៏អេបឲ្យបានទីមួយតើតើគាត់ស្លាប់ហើយអត់មានអ្នកសម្យ៉ាងមួយយត់ឲ្យហ្នឹងគឺអាចសម្យ៉ាងមួយយត់ក៏អេបឲ្យបានព្រោះថាអ្នកខ្លះដឹងច្បាស់ថាគាត់ស្លាប់លើទឹកដីអ្នកកាហ្វៀរហើយមិនអាចយកមួយយត់គាត់មកបានឬក៏អ្នកខ្លះស្លាប់ដោយមិនអាចយកសាកសពគាត់បានឧទាហរណ៍នៅក្រាស់ស្លាប់លងទឹកនឹងច្បាស់ថាស្លាប់ប៉ុន្តែរកសាកសពមិនឃើញករណីនេះអាចសម្យ៉ាងមួយយត់ក៏អេបឲ្យបាននៅក្នុងករណីដែលមានអ្នកស្លាប់ហើយគ្មានអ្នកសម្យ៉ាងមួយយត់ឲ្យគាត់ហើយលក្ខណៈទី2គឺតើតើអ្នកនោះជាអ្នកដែលមានគុណបំណាច់ធំធេងលើអ៊ីស្លាមលើអ្នកកាន់សាសនាអ៊ីស្លាមមិនមែនជាអ្នកធម្មតាអ្នកខ្លះជាអ្នកធម្មតាហើយគាត់ស្លាប់ហើយសូមឲ្យគេសម្យ៉ាងមួយយត់ក៏អេបឲ្យករណីនេះគឺអត់បានទេដូចជានវីក្នុងមជ្ឈាជីវិតនវីសម្យ៉ាងមួយយត់ក៏អេបឲ្យតែម្នាក់គត់គឺស្ដេចនាយាស៊ីទី1គាត់ស្លាប់នៅលើទឹកដីកាហ្វេតគាត់ជាស្ដេចប៉ុន្តែអ្នកនៅជាវិញគាត់មិនមែនជាអ្នកកាន់សាសនាអ៊ីស្លាមទេហើយទី2គាត់ជាអ្នកដែលមានគុណនៅពេលដែលសាវ៉ាត់ហ៊ីជ្រ៉ាទៅកាន់ហាបាសានៅសម័យកាលនោះគាត់មិនមែនជាអ្នកកាន់សាសនាអ៊ីស្លាមទេគាត់ថានៅលើសាសនានាសរ៉ានីប៉ុន្តែគាត់ជួយការពារសាវ៉ាត់គាត់ជាស្ដេចដែលប្រកាន់ខ្ជាប់នូវភាពយុត្តិធម៌នៅពេលកូរ៉េសដែលជាអ្នកកាហ្វេសុំបញ្ជូនសាហាបទៅទីក្រុងមកាវិញគាត់អត់បញ្ជូនទេចែកគ្មានអ្នកណាម្នាក់ប្រព្រឹត្តទៅអយុធធននៅលើទឹកដីដែលគាត់គ្រប់គ្រងទេចែកក្រោយមកគាត់ចូលកាន់សាសនាអ៊ីស្លាមចែកអ្នកដែលមានគុណអំណាចធំធេងលើអ៊ីស្លាមអ្នកដែលអលឹមខ្លាំងដែលចំណេះដឹងរបស់គាត់សុខសាយជាអ៊ូឡាម៉ាឬក៏អ្នកធំដែលគាត់មានគុណសម្បត្តិធំធេងលើអ្នកអ៊ីស្លាមហើយនិងលើសាសនាអ៊ីស្លាមគឺគាត់នៅពេលគាត់ស្លាប់គេអាចសម្យ៉ាងមួយយត់ឲ្យបានអញ្ចឹងកុំគិតថាឲ្យតែមានអ្នកស្លាប់គឺសុទ្ធតែសម្យ៉ាងមួយយត់ក៏អេបឲ្យបានអត់ទេតែអ្នកខ្លះគាត់ថាហេតុអីបានជាថ្ងៃមុនបុគ្គលនោះស្លាប់នាំគ្នាសម្យ៉ាងមួយយត់ក៏អេបឲ្យហើយបងប្អូនរបស់គាត់ស្លាប់ក៏សម្យ៉ាងមួយយត់ក៏អេបឲ្យករណីគឺអត់គ្រប់លក្ខខណ្ឌករណីអត់គ្រប់លក្ខខណ្ឌគឺកម្មឬក៏តួនដែលជាអ្នកដឹកនាំសាឡាតនេះគឺគេមិនសម្យ៉ាងឲ្យទេព្រោះថាមិនមែនសត្វតែធ្វើបានដូចគ្នាទេការនេះតើតែគ្រប់លក្ខខណ្ឌអញ្ចឹងទី1តើតើបុគ្គលនោះគឺគ្មានអ្នកដែលសម្យ៉ាងឲ្យគាត់ហើយទី2អលុមាខ្លះដាក់លក្ខខណ្ឌទី2គឺតើគាត់ជាអ្នកដែលមានគុណអំណាចធំធេងលើអ៊ីស្លាមចូលប្រាប់ថាអ្នកដែលនៅជាមួយនប៊ីសាវ៉ាត់នប៊ីអាស៊ីដាអ៊ូឡាគូហ្វារជាអ្នកដែលមឹងម៉ាត់ម៉ត់ចត់តឹងរឹងជាមួយនឹងអ្នកកាហ្វេមានន័យថាជាមួយនឹងសត្រូវគឺពួកគាត់រឹងមាំរូហមាអ៊ុបៃណហុមប៉ុន្តែរវាងពួកគាត់រវាងអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមដូចគ្នាពួកគាត់មានគៀបទន់ទន់ជាមួយគ្នាចេះនេះតំណាក់តំណងរបស់គាត់មានថាជាមួយសត្រូវខាងក្រៅពួកគាត់រឹងមាំប៉ុន្តែរវាងអ្នកអ៊ីស្លាមគ្នាឯងគឺពួកគាត់មានគៀបទន់ទន់ជាមួយគ្នាទៅវិញទៅមកសិផាតសាវ៉ាត់នប៊ីដល់អល់ឡោះសុលាកោសសាពួកគាត់នៅក្នុងគម្ពីរអល់កុរអានតារ៉ាហុមរុកអានសុជយ៉ាដៃយ៉ាប់ចាហូណហ្វាឡាមីណអល់ឡោះវរីដវ៉ានាអ្នកមើលឃើញពួកគេរកួតនៅសយោតមានថាពួកគាត់ជាអ្នកដែលប្រតិបត្តិសាឡាតច្រើនក្រៅពីសាឡាតរឌូគឺពួកគាត់ប្រតិបត្តិសាឡាតច្រើនដើម្បី
ស្វែងរកការរិទ្ធោការពេញចិត្តពីអល្លោះសុលាចុះសាវ័តគឺជាអ្នកដែលធ្វើអ៊ីបាដាតល្អបំផុតបន្ទាប់ពីនប៊ីជាអ្នកដែលរុគូសុយូតសម្យ៉ាងធ្វើអ៊ីបាដាតទៅជាគូអល្លោះស៊ុបហានតាឡាស្វែងរកក្តីមេត្តាករុណាពីអល្លោះស៊ុបហានតាឡាហើយនឹងការរិទ្ធោការពេញចិត្តពីអល្លោះស៊ុបហានតាឡានេះជាទំនាក់ទំនងរវាងពួកគាត់និងអល្លោះស៊ុបហានតាឡាមានន័យថាពួកគាត់នៅក្នុងទំនាក់ទំនងជាមួយនឹងមនុស្សអ្នកកាហ្វេគឺមើងមាត់មាត់ចត់ជាមួយនឹងអ្នកស្រាមលើគ្នាទុនខ្លួនមានភាពអនុសាសន៍ឡើងជាមួយគ្នាជាមួយអល្លោះសម្លាគឺពួកគាត់ធ្វើអ៊ីបាដាតខ្លាំងស៊ីម៉ាហ៊ុំហ្វីវូយូហ៊ីមមិនអាតារីសុយូតសញ្ញាពួកគេគឺនៅលើមុខរបស់ពួកគេដោយស្រាក់ស្រាមនៃការសុយូតស្រាក់ស្រាមនៃអ៊ីបាដាតស្រាក់ស្រាមនៃតាអាតស្រាក់ស្រាមនៃការប្រតិបត្តិសាឡាតស្រាក់ស្រាមនៅលើមុខនេះដោយការបកស្រាយរបស់អ៊ុលម៉ាតាហ្វស៊ីរគឺសំដៅលើពន្លឺនៅលើផ្ទៃមុខអ៊ុលម៉ាខ្លះថាពន្លឺនៅលើផ្ទៃមុខនៅថ្ងៃគិយាមិតអ៊ុលម៉ាខ្លះថាសូម្បីតែនៅក្នុងឌុនយាអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាមួយអល់ឡោះសុបានតាឡាអ្នកដែលប្រតិបត្តិសាឡាតច្រើននៅលើផ្ទៃមុខរបស់គាត់គឺស្រស់ស្រាយមើលទៅគឺមានពន្លឺមិនអាប់អួរមិនខ្វល់ងងឹតនោះទេប៉ុន្តែសំខាន់គឺថ្ងៃគិយាមិតមុខរបស់គាត់គឺមានពន្លឺអ្នកខ្លះគាត់យកអាយ៉ាត់មកអាយ៉ាត់នេះមកឲ្យថាអ្នកដែលមានសញ្ញាដៅខ្មៅនៅលើថ្ងាសមានន័យថាជាអ្នកដៅសម្យ៉ាងច្រើនទៅជាមួយអល់ឡោះសុបានតាឡារ៉ូដែលអ្នកខ្លះខំធ្វើយ៉ាងម៉េចឲ្យខ្លួនឯងនៅលើថ្ងាសនឹងមានស្នាមខ្មៅដើម្បីគេមើលមកថាជាអ្នកដែលសុយោតច្រើនកាលនេះមិនមែនជាសញ្ញានឹងទេព្រោះថាអ្នកខ្លះគាត់មានជំងឺស្បែកក៏មានបញ្ហាតែដែរគាត់សុយោតច្រើនបន្តិចសុយោតទៅគឺថ្ងាសរបស់គាត់នឹងមានសញ្ញាខ្មៅឬប៉ុន្តែអ្នកដែលគាត់អត់បញ្ហាទេទោះបីសុយោតច្រើនយ៉ាងណាក៏នៅលើថ្ងាសរបស់គាត់អត់មានដៅខ្មៅនឹងដែរចេះការយកសញ្ញាដៅនៅលើថ្ងាសពណ៌ខ្មៅនៅលើថ្ងាសថាជាសញ្ញាសម្រាប់អ្នកដែលសម្យ៉ាងសុណិតច្រើនកាលនេះគឺមិនត្រឹមត្រូវទេហើយអាយ៉ាត់នេះមិនសំដៅលើអញ្ចឹងទេអល់ឡោះបញ្ជាក់ប្រាប់សាវ័តតើតើនោះសញ្ញានៅលើផ្ទៃមុខរបស់គាត់ដែលយើងមើលឃើញស្គាល់គឺពន្លឺនៅលើផ្ទៃមុខមិនមែនជាសញ្ញាខ្មៅនៅលើថ្ងាសនោះទេមិនជាសញ្ញាថ្ងៃខ្មៅនៅលើថ្ងាសនោះទេដាលីកាមាថាលុងហ្វីតតោរ៉ាអល់ឡោះថាការពណ៌នាសិហ្វារបស់សាវ័តបែបនោះគឺមាននៅក្នុងគីតាបតោរ៉ាត ومثل في الإنجيل كزرع أخرج شطأه فآزره فاستغلظ فاستوى على سوقه يعجب الزراع ليغيظ بهم الكفار كأبورنيه بوكي نكنام كتاب إنجيل وين كدو جي روكي جيت دال منشان جي بلو روبي كراي مو بلو كرن موام هاي كلاي جي ثم دوتران لان تلميك فأي កសិករនិងអ្នកចម្ការទាំងឡាយគឺមានការពេញចិត្តចំពោះវាមានន័យថាការពណ៌នាសាវ័តនៅក្នុងអ៊ីនជីលអល់ឡោះបានពណ៌នាពួកគាត់ជាលក្ខណៈដូចជាក្របធញ្ញជាតិដែលដោះចេញមកនៅដើមនៅមេធៀងដែលរឹងមាំដែលអ្នករតីត្រូវការមានន័យថាជាអ្នកដែលផ្ដល់ផលប្រយោជន៍ដល់អ្នករតីសាវ័តនៅវាដូចជារុក្ខជាតិដែលដោះមានដើមមានមេដែលគេមើលទៅគឺសប្បាយចិត្តចង់ទទួលផលពីវាមានន័យថាសាវ័តជាមនុស្សដែលផ្ដល់ផលប្រយោជន៍ដល់អ្នករតីដែលគេពេញចិត្តជាមួយគាត់ចឹងនេះជាលក្ខណៈដែលអល់ឡោះបានពណ៌នាអំពីពួកគាត់នៅក្នុងអ៊ីនជីលនៅក្នុងអ៊ីនជីលវ៉ាដាឡោះលាឌីនអាមនូវ៉ាអាមិលសាលីហាតលហុំវ៉ាដាឡោះលាឌីនអាមនូវ៉ាអាមិលសាលីហាតមិនហុំមាហ្វីរតវ៉អជរានអ៊ូឌីមអល់ឡោះបានសន្យាឲ្យអ្នកដែលមានអ៊ីម៉ាននឹងធ្វើនៅអាម៉ាសាឡៃនៃពួកគេនៅការអភ័យទោសហើយនឹងផលបុណ្យដ៏ធំធេងបំផុតផលបុណ្យដ៏ធំធេងបំផុតចានៅក្នុងអាយ៉ាត់នេះគឺអល់ឡោះសុលាបានបញ្ជាក់ពីសិហ្វារបស់សាវ៉ាត់នប៊ីហើយពួកគាត់គឺជាមនុស្សដែលល្អប្រសើរបំផុតបន្តពីនប៊ីអញ្ចឹងសាវ៉ាត់នប៊ីជាមនុស្សដែលល្អប្រសើរបំផុតនៅក្នុងហាឌីសសហីមួយដែលរៀបការដោយអ៊ីម៉ាមអ៊ូប៊ូខារីហើយនឹងអ៊ីម៉ាមមូស្លីមសល្លឡោអ៊ីស្លាមបានប្រសាថាខៃរុនណាសករនី ثم الذين يلونهم ثم الذين يلونهم មានថាមនុស្សដែលល្អប្រសើរជាងគេបំផុតគឺនៅជំនាន់របស់ខ្ញុំនៅសតវតរបស់ខ្ញុំក្រោយមកគឺអ្នកនៅជំនាន់បន្តពីពួកគាត់ក្រោយមកគឺអ្នកនៅជំនាន់បន្តពីពួកគាត់មានថា3សតវតដើមនាវីធ្វើសាស័យថាជាសតវតដែលល្អប្រសើរបំផុតហើយជាមនុស្សដែលល្អប្រសើរបំផុតអញ្ចឹងសាវ័តនាវីគឺជាមនុស្សដែលល្អប្រសើរបំផុតបន្ទាប់ពីនប៊ីបន្ទាប់ពីនប៊ីសាវ័តគឺជាមនុស្សដែលល្អប្រសើរបំផុតអញ្ចឹងរ៉ូសូលចុងក្រោយជារ៉ូសូលដែលល្អប្រសើរបំផុត
hai sa bát nà bí cứ chia sa bát đó là ô bà sa ông phát đà la sa la cao sa sa phu quát phó rà nia phí phu quát nơi khá nông gặp bí Al-Qur'an có nơi chia nơi khá nông kitab tao rát hay nâng Injil nơi sa mây cao môn hai sa bát đó là ô bà sa chinh kê kì Abu Bakar As-Siddiq Abdullah bin Quhafa hai bà tao mơ kì Umar radiyallahu anhuma ទស្សនៈនេះគឺឯកភាពរវាងអ៊ុលម៉ាសុនណាហ៍នេះថាអ៊ុលម៉ាសុនណាហ៍នៅក្នុងសាសនាអ៊ីស្លាមបានឯកភាពគ្នាថាអ្នកដែលល្អប្រសើរជាងគេបន្តពីនប៊ីគឺអាប៊ូបាកាហើយបន្តមកគឺអ៊ុមាររហើយអល់កុរតូប៊ីក៏បានបញ្ជាក់ប្រាប់ថាវ៉ាឡាមូបាឡាតពីអក្វាលអាលតាសៃយូវ៉ាឡាអាលប៊ីដាហ៍នេះថាគេមិនយកចិត្តទុកដាក់ជាមួយអ្នកដែល មានទំនោរទៅខាងអតសយុខាងស៊ីអះហើយនឹងអ្នកបិតអះដែលអ្នកខ្លះក៏លើកតម្កើងអ្នកផ្សេងជាងអាប៊ូបាកាហើយនឹងអ៊ុមាររចឹងនេះជាបញ្ហាដែលឯកភាពអ៊ុលម៉ាសុនណាហ៍ថាអ្នកដែលល្អប្រសើរជាងគេបន្ទាប់ពីនប៊ីមូហាម៉ាត់សាឡាឡាហ៍សាឡាមអ្នកដែលល្អប្រសើរជាងគេក្នុងចំណោមបណ្ដាសាហាបគឺអាប៊ូបាកាបន្ទាប់មកគឺអ៊ុមារហើយ បន្ទាប់ពីនោះគឺអ៊ូស្មានហើយនឹងអាលីមានន័យថាបន្ទាប់ពីអ៊ូម៉ាររគឺអ៊ូស្មានហើយទី4គឺអាលីនេះជាទស្សនៈរបស់អ៊ុលម៉ាពិចារណាមានអ៊ុលម៉ាខ្លះក៏ថាអាលីល្អជាងអ៊ូស្មានក៏លើកតម្កើងអាលីជាងអ៊ូស្មានប៉ុន្តែដល់ត្រឹមត្រូវគឺខូលាហ្វាអ៊ឺ-រ៉ាស៊ីឌូនតែ4គឺអាប៊ូបាកាបន្ទាប់មកគឺអ៊ុម៉ារបន្ទាប់មកគឺអ៊ូស្មានបន្ទាប់មកទៀតគឺអាលីអាប់ដុលឡាហ៊ិនអ៊ូម៉ាររ៉ា
Fadil bi Abi Bakar ahadan thumma Umar thumma Uthman rawal Bukhari ko tha pu yeung ne samai ka nabi pu yeung chat tok tha kmien na mane sma ne Abu Bakar ro te bta ma ke Umar hai bta ma te ke Uthman ni ke hadith sahih kharika ne krang sahih Bukhari ni tha Abdullah bin Umar ko ban rika bisthan phiep ne samai ka nabi ke chat tok tha ne dal awsa ching ke bta pi nabi ke Abu Bakar bta ma ke Umar bta ma te ke Uthman hai ni khnaung sakrai rikar wa tabrani ni khnaung mu jamal kabir mi bacha prab tha kunna naqul wa rasulullah hayy afdalu hadhihi al ummah ba'da nabiyha abu bakr wa umar uthman wa yasma'u dhalika rasulullah la yunkiru abdullah bin umar ko bam cha prab tha pu jeung niyei nei samai kal nabi pel dal nabi kompong ta mien chiwat tha na da lo ching ke nei umat ni bto pi nabi ke abu bakr hai ning umar hai ning uthman hai nabi ban lư pia somdai da ke nige pa tae nabi man ban pa sat ti mi ni tha nabi tu skol pia dal ke nige tha na da lo chieng ke keu abu bakar umar hai ning uthman cheng sahaba ko mien lomdap mien na kla keu lo va sa chieng ke na da lo va sa chieng ke keu khulafa ar-rashidun na da dak nom da chri wai bto pi nabi tang bun na abu bakar umar uthman ning ali hai krai mo tiet keu na da nabi thveu sa sai tha chi ahli surga tang 10 neak ne knong ade sahai 1 nabi ba bchea prab tha 10 neak chi ahli surga mini tha sahaba tang 10 neak nung keu chi ahli surga nabi ban pornia ne knong ade tae 1 chmuoy knia tha pukat keu chi ahli surga roba allah subhanahu wa taala mini tha pukat mien sanya bat mien ka bchea pi nabi tha chi ahli surga nabi ba mien sa tha abu bakar fil jannah abu bakar nang surga wa umar fil jannah wa Uthman fil jannah wa Ali fil jannah wa Talha fil jannah wa Zubair fil jannah wa Abdurrahman ibn Auf fil jannah wa Sa'd fil jannah wa Sa'id fil jannah wa Abu Ubaidah ibn al-Jarrah fil jannah nabi prab tha Abu Bakar nei khnom khan su Umar nei khnom khan su Uthman nei khnom khan su Ali nei khnom khan su Talha nei khnom khan su Az-Zubair nei khnom khan su Abdurrahman ibn Auf nei khnom khan su Sa'd nei khnom khan su Sa'id nei khnom khan su hai nei Abu Ubaidah គឺថានៅក្នុងឋានសួគ៌របស់អាឡាហ៍ស៊ុបហានតាឡានេះជាសហបាតដ៏ល្អប្រសើរទាំង10នាក់ដែលរ៉ាស៊ូលឡាហ៍សល្លាហ៍អាឡៃហ៍វសាឡាមបានជាប្រាប់ក្នុងហាឌីសនៅក្នុងទម្រង់តែមួយនៅក្នុងហាឌីសតែមួយមានសហបាតផ្សេងទៀតដែលនបីបញ្ជាក់ប្រាប់ជាអាលីសុរហ្គារបស់អាឡាហ៍ស៊ុបហានដូចជាអូកាសាហើយសហបាតនបីទាំងអស់គឺជាអាលីសុរហ្គាសហបាតនបីទាំងអស់គឺសុទ្ធតែទទួលបានសុរហ្គារបស់អាឡាហ៍ស៊ុបហានតាឡាចឹងពួកគាត់ជាមនុស្សដែលល្អប្រសើរតែបាននបីបានផ្ដាំនៅក្នុងហាឌីសមួយថាអល់ឡោះអល់ឡោះហ្វីអស្ហាប៊ី
لا تتخذوا أصحابي غرضا بعدي فمن أحبهم فبحبي فمن أحبهم فبحبي أحبهم ومن أبغضهم فببغضي أبغضهم ومن آذاهم فقد آذاني ومن آذاني فقد آذى الله ومن آذى الله يوشك أن يأخذه نبي برابطها كيوم سوم رملوك نأبي الله سبحانه وتعالى نكنا وريغ صابر بخشم مني تحجو قال قلاج الله سبحانه وتعالى نكنا وريغ رأي تأتو نن صابر بخشم جو كم يو كو قد فوى جي قول دائي كنا نكاو بي براها بطاو بي كيوم تطول مونا بيب تي نبي بدام تا كم بي براها صابر بخشم ក្រោយ ពី គាត់ ស្លាប់ ត្រូវ មាន ការ កោត ខ្លាច អាឡាហ៍ ស្មាន ទៅ នបី ប្រាប់ ថា អ្នក ដែល ស្រឡាញ់ សាហាប់ គឺ នបី ក៏ ស្រឡាញ់ ពួក គេ ដែរ ហើយ អ្នក ដែល ស្អប់ សាហាប់ គឺ នបី ក៏ ស្អប់ ពួក គាត់ ដែរ មាន ថា អ្នក ដែល ស្រឡាញ់ សាហាប់ នបី ដូច ជា ស្រឡាញ់ នបី ហើយ អ្នក ដែល ស្អប់ សាហាប់ នបី គឺ ដូច ជា ស្អប់ នបី ហើយ នបី ប្រាប់ ថា នណា បក ផល ប៉ះពាល់ ដល់ សាហាប់ គឺគាត់បកផលប៉ះពាល់ដល់ខ្ញុំហើយអ្នកដែលបកផលប៉ះពាល់ដល់ខ្ញុំគឺបកផលប៉ះពាល់ដល់អាឡាហ៍ស៊ុបហានាហូវតាឡាហើយអ្នកដែលបកផលប៉ះពាល់ដល់អាឡាហ៍ស៊ុបហានាហូវតាឡាគឺចិត្តដល់ពេលដល់អាឡាហ៍ស៊ុបហានាហូវតាយកគាត់ទៅដាក់អាដាបមានន័យថាអាឡាហ៍ស៊ុបហានាហូវតាស្ទើរតែទម្លាក់អាដាបទៅលើគាត់ហើយនៅក្នុងហាឌីសមួយទៀតដែលរីកាដែលបុស្អីដល់ខុតរីសុលឡោះសាឡាមបានមានប្រសាសន៍ថាឡាតាស៊ុបអស្
ันมาบาลากามุดดะฮะดีฮิมุลานซีฟะอุกามะกาลนบีปรับทาเชอผู้นะกุมเชประมาซาบาร์บักซิมสบัดนังอัลลาฮ์ซุบฮานะฮูวะตะอาลาได้ชีวิตบักซิมท่านในក្នុងដៃរបស់ទ្រង់ថាបើទោះជាបុគ្គលណាម្នាក់នៃពួកអ្នកបរិច្ចាគមាសច្រើនប៉ុនភ្នំមហូតក៏មិនបានស្មើនឹងសាបាតបរិច្ចាគមួយបងឬកន្លះបងដែរជាងកន្លែងនេះយើងត្រូវដឹងពីឋានៈរបស់សាបាតនប៊ីយើងត្រូវគោរពពួកគាត់ត្រូវស្រឡាញ់ពួកគាត់ហាមដាច់ខាតការនិយាយប៉ះពាល់ដល់សាបាតនប៊ីដោយប៉ះពាល់ដល់កិត្តិយសរបស់គាត់ដែលពាក្យសម្ដីមិនល្អឬក៏ប៉ះពាល់ដល់ទង្វើផ្សេងៗរបស់សាបាតព្រោះសាបាតនប៊ីត្រូវបានអល់ឡោះសាឡាកោសសារនៅក្នុងគម្ពីរអល់កុរអាននប៊ីសសារនៅក្នុងសុនណាជាងយើងជាអ្នកចំនួនក្រោយមិនមែនជាអ្នកដែលវានិច្ឆ័យលើសាបាតទេមានន័យថាយើងត្រូវដឹងអំពីកម្រិតរបស់យើងបើសិនថាអ្នកចំនួនក្រោយទៅវានិច្ឆ័យលើសាបាតវាដូចជាយកកម្រិតសាសនាមតីទៅវាតម្លៃលើអ្នកដែលចាប់មហាវិទ្យាល័យទៀតមានន័យថាពួកគាត់ជាអ្នកដែលមានឋានៈលើពីឋានៈអ្នកចំនួនក្រោយដល់អល់ឡោះសុបានតាឡាបានកោសសារពួកគាត់នៅក្នុងកុរអាននប៊ីបានរំលឹកថាពួកគាត់ជាអ្នកដែលរស់នៅចំនួនដែលល្អប្រសើរជាងគេចិត្តករណីនេះយើងត្រូវដឹងតទៅនឹងបញ្ហានេះជាវាងចាញ់បោកសត្រូវអ៊ីស្លាមដែលគាត់ចង់អូសទាញអ្នកអ៊ីស្លាមចេញពីសាសនាអ៊ីស្លាមហើយគាត់គ្មានសមត្ថភាពនៅក្នុងការអូសទាញអ្នកអ៊ីស្លាមចេញទេអញ្ចឹងគាត់បង្កការភ័ន្តច្រឡំដល់អ្នកអ៊ីស្លាមឲ្យយកច្រឡំថាសាវ័តមានបញ្ហានេះមានបញ្ហានោះគិតអវិជ្ជមានទីពួកសាវ័តអញ្ចឹងសួរថាសាសនាអ៊ីស្លាមដែលមកដល់យើងតាមរយៈណាណាបាទបរិស័យសាវ័តពួកយើងក៏បានជួបនប៊ីដែរមិនតាមរយៈសាវ័តក្រោយពេលនប៊ីទទួលមរណភាពសាវ័តជាអ្នកផ្សព្វផ្សាយអញ្ចឹងច្បាប់សាសនាអ៊ីស្លាមទាំងអស់ដែលយើងទទួលបានគឺតាមរយៈសាវ័តចុះបើបរិស័យសាវ័តមានន័យថាដោយបរិស័យអ៊ីស្លាមដោយបរិស័យនប៊ីគឺជាអ្នកកាហ្វេតអ្នកដែលបរិស័យសាវ័តនប៊ីគឺកាហ្វេតកាលណាពួកគាត់មិនទទួលយកសាសនារបស់អល់ឡោះស៊ុបហានុតាឡាពួកសាសនារបស់អល់ឡោះតែរសាគឺតាមរយៈអ៊ីស្លាមបន្ទាប់ពីនប៊ីទទួលមរណភាពគឺសាវ័តនប៊ីជាអ្នកដែលរាប់រងនៅក្នុងការផ្សព្វផ្សាយបន្តពីនបីយើងមូហាម៉ាត់សាឡាឡោះអាឡៃហ៊ីវសាឡាមក្រោយពេលដែលនបីទទួលមរណភាពយើងឃើញថាដើមឡើយគឺអ្នកសាមានការខិលាបថាតើណាដែលនឹងត្រូវខ្លាយជាអ្នកដឹកនាំបន្តពីនបីជាខាលីហ្វាដឹកនាំអ្នកអ៊ីស្លាមនិងប្រទេសអ៊ីស្លាមបន្តពីនបីដើមឡើយអ្នកសាមានការខិលាបថាតើណាពីមូហាជីរីននិងពីអង្សាបប៉ុន្តែក្រោយមកពួកគាត់មានការឯកភាពគ្នាជ្រើសរើសអបូបកាមានន័យថាអល់ឡោះសាឡាបានឲ្យពួកគាត់រើសត្រឹមត្រូវដោយផ្អែកលើការចងល់បង្ហាញពីនប៊ីសាឡាឡោះអាឡៃហ៊ីវសាឡាមសួរថាមានការចងល់បង្ហាញអ្វីខ្លះពីនប៊ីដែលបញ្ជាក់ប្រាប់ថាអបូបកាគឺជាអ្នកដែលស័ក្តិសមជាងគេក្នុងការផ្លាយជាអ្នកដឹកនាំរហូតដល់អ៊ុលម៉ាខ្លះថានប៊ីតែងតាំងផ្ទាល់អ្នកខ្លះថានប៊ីតែងតាំងដោយប្រយោលអ៊ុលម៉ាខ្លះថាជានស់មានន័យថាជាការតែងតាំងពីនប៊ីប៉ុន្តែអ្នកខ្លះគឺគាត់បញ្ជាក់ប្រាប់ថាជាការតែងតាំងដោយប្រយោលពីនប៊ីសាឡាឡោះអាឡៃហ៊ីវសាឡាមនៅពេលដែលនប៊ីឈឺធ្ងន់
ពេលនោះគឺនាវីបានឲ្យអាបូបកាត់ធ្វើជាអ៊ីម៉ាំដឹកនាំសាឡាតជំនួសគាត់ធម្មតាគឺនាវីធ្វើជាអ៊ីម៉ាំគ្រប់វកទូទាំងអស់ហើយពេលដែលនាវីជឿធ្ងន់ពេលនោះអាបូបកាត់ត្រូវបាននាវីតែងតាំងឲ្យដឹកនាំសាឡាតបន្ទាប់ពីក្រោយពេលដែលនាវីជឿធ្ងន់កន្លែងនេះអ៊ុលម៉ាខ្លះក៏ថាជាអ៊ីសារ៉ាត់ជាការចង្អុលបង្ហាញមួយថាអត់ពីនាវីទៅគឺអាបូបកាត់ព្រោះនាវីរីដោពេញចិត្តឲ្យអាបូបកាត់ដឹកនាំសាឡាតដែលជាអ៊ីបាដាតដ៏ធំធេងមិនរើសសាវ័តផ្សេងរើសអបុបកាតមានន័យថាម៉េចមានន័យថានបីឲ្យតម្លៃអបុបកាតជាងអ្នកផ្សេងអញ្ចឹងកន្លែងនេះក៏ស្ថិតនៅក្នុងចំណោមបណ្ដាផុសតាងដែលបញ្ជាក់ប្រាប់ថានបីគឺចង្អុលបង្ហាញដោយប្រយោលថាបន្ទាប់ពីនបីទទួលមរណភាពគឺអ្នកដែលឡើងតំណែងជំនួសក្នុងការដឹកនាំអ្នកអ៊ីស្លាមគឺអបុបកាតរ៉ាឌីយ៉ាឡោះអានហ៊ូហើយយើងឃើញថានៅសម័យកាលនបីទ្វាតែការមកសិទ្ធិនាវីបញ្ជាឲ្យបាត់ទាំងអស់លើកឡើងតែទ្វាអបុបកាតទ្វាតូចតូចតែការមកសិទ្ធិនាវីឲ្យបាត់ទាំងអស់អញ្ចឹងកន្លែងនេះជាពីលក្ខណៈវិស័យរបស់អបុបកាតហើយសួរថាហេតុអីបានជានាវីទុកតែទ្វាអបុបកាតអញ្ចឹងកន្លែងនេះក៏លម្អខ្លះជាប្រាប់ថាជាលក្ខណៈវិស័យដែលនាវីអ៊ីសារ៉ាត់ចង្អុលបង្ហាញថាបន្ទាប់ពីនាវីទៅគឺមានអបុបកាតជាអ្នកដឹកនាំហើយនៅក្នុងស្គរេរីកាមួយជីវិតវិមុតអឹមក៏បានបញ្ជាក់ប្រាប់ថាថ្ងៃមួយមានស្ត្រីម្នាក់បានមកជួបនាវីសាឡាឡោះសាឡាមហើយក៏បានសួរនាវីហើយក្រោយមកគាត់នាវីបានឲ្យគាត់វិលត្រឡប់ទៅវិញវិលត្រឡប់មកវិញក៏សួរថាចុះបើគាត់ត្រឡប់មកលើក្រោយអត់បានជួបនាវីក៏សួរនៅណាស្ត្រីនឹងក៏សួរនាវីខណៈពេលដែលនាវីនៅមានជីវិតគាត់ថាបើគាត់មកលើក្រោយអត់ជួបនាវីមានន័យថាគាត់ចង់សម្ដៅថាបាននាវីទទួលមរណភាពទៅតើឲ្យគាត់មកជួបនៅណាដើម្បីសួរពេលនោះនាវីបានឆ្លើយថាអ៊ីលឹមតាជីឌីនីហ្វាទីអាបាបកាននាវីប្រាប់ថាប្រសិនបើមកមិនឃើញខ្ញុំទេគឺចូលទៅជួបអបូបកាមានន័យថាម៉េចកន្លែងហ្នឹងមានន័យថានាវីចង្អុលបង្ហាញថាអ្នកដឹកនាំបន្តពីគាត់គឺអបូបកាជាក្រុមអាដេសនេះក៏ថានៅក្នុងចំណោមផុសតាងដែរហើយនៅក្នុងអាដេសហូសៃហ្វាអ៊ីបនយាម៉ានសឡាសសឡាមមានបានមានឧសាថាអ៊ីកតដូប៊ីលឡាដៃនីមីនបាឌីអប៊ីបក្រនវអ៊ូម័ររោអលសុនានមានន័យថាជួបពួកអ្នកដើរតាមមាគីរបស់អ្នកទាំងពីរបន្ទាប់ពីខ្ញុំអប៊ូបកាហើយនិងអ៊ូម័រមានន័យថានាវីផ្ដាំឲ្យតាមមាគីអប៊ូបកាហើយនិងអ៊ូម័រហើយនាវីក៏មានឧសានៅក្នុងអាដេសសហាយថាលោគុនតមុតតខិដានមីនអះលីលអរឌីខាលីលានលតខតូអបាបក្រិនខាលីលានមានថាបសិនមកខ្ញុំអាចយកនណាម្នាក់ធ្វើជាខាលីលមានថាធ្វើជាអ្នកស្និទ្ធស្នាលបំផុតអ្នកជាទីស្រឡាញ់បំផុតនៅលើផែនដីខ្ញុំនឹងយកអប៊ូបកាខ្ញុំនឹងយកអប៊ូបកាចេះនេះថានៅក្នុងចំណោមមដាផតាងដែលនាវីលើកតម្កើងអប៊ូបកាគឺជាងសាវ័តផ្សេងគណៈពេលដែលសាវ័តផ្សេងក៏ជាមនុស្សល្អជាអ្នកដែលយើងត្រូវគោរពឲ្យតម្លៃប៉ុន្តែអ្នកដែលល្អប្រសើរជាងគេក្នុងចំណោមសាវ័តគឺអប៊ូបកាហើយគាត់ជាអ្នកស័ក្តិសមបំផុតនៅក្នុងការផ្លាយជាអ្នកដឹកនាំបន្តពីរ៉ាស៊ូលឡោះជាក់ស្ដែងគឺសាវ័តមានការឯកភាពគ្នាទាក់ទងនឹងបញ្ហានេះនៅក្រៅពេលដែលពួកគាត់ត្រូវបានរំលឹកអំពីបញ្ហាមួយចំនួននៅសម័យកាលនាវីដែលនាវីឲ្យតម្លៃលើអប៊ូបកាដូចជាការតែងតាំងដឹកនាំសាឡាតដូចជាពាក្យសម្ដីមួយចំនួនត្រង់កន្លែងនេះគឺបញ្ជាក់ប្រាប់ថាការរើសរបស់សាវ័តអប៊ូបកាដើម្បីផ្លាយជាអ្នកដឹកនាំបន្តពីរ៉ាស៊ូលទទួលមរណភាពគឺជាការរើសដ៏ត្រឹមត្រូវផ្នែកលើការចង្អុលបង្ហាញពីនាវីសាឡាឡោះអ៊ីស្លាមពីពេលគាត់នៅរស់ចឹងអ្នកខ្លះដែលគាត់ថាអ្នកដែលស័ក្តិសមខ្លាយជាខាលីហ្វាគឺអាលីកន្លែងនេះគឺមិនត្រឹមត្រូវទេមិនត្រឹមត្រូវទេយើងបានដឹងអស់តាងជាច្រើនដែលបញ្ជាក់ប្រាប់ថាមានការចង្អុលបង្ហាញពីនាវីថាអ្នកដែលនឹងខ្លាយជាអ្នកដឹកនាំបន្តពីគាត់គឺអប៊ូបកាចឹងដូចអាលីសុនណាវជាម៉ាអ៍ក្នុងអេតិកតអាលីសុនណាវជាម៉ាអ៍គឺអ្នកដែលល្អប្រសើរជាងគេក្នុងចំណោមបណ្ដាសាវ័តគឺអប៊ូបកាបន្តមកគឺអ៊ូម័របន្តមកគឺអ៊ូម័រនេះជាបញ្ហាឯកភាពគ្នារវាងអ៊ុលម៉ាសុនណាឬអ៊ុលម៉ាសុនណាចឹងយើងជាអ្នកអ៊ីស្លាមគឺត្រូវមានការប្រុងប្រយ័ត្នទៅតទៅនឹងបញ្ហានេះពួកអ្នកខ្លះគាត់ចង់អស់ទាញឲ្យយើងចេញពីអ៊ីស្លាមឈប់ទទួលយកច្បាប់អ៊ីស្លាមតាមរយៈការអស់ទាញឲ្យមានការផ្អន់ច្រឡំហើយបដិសេធសាវ័តនប៊ីកាលណាបដិសេធសាវ័តនប៊ីមានន័យថាបដិសេធទាំងអស់សួរដល់កូរ៉ានណាអ្នកចងក្រងប្រមូលផ្ដុំមកវ៉ៃដល់អល់ឡោះសូឡាបញ្ចោមកគឺនៅសម័យកាលមុនសាវ័តខ្លះចាំនៅក្នុងទ្រូងនេះចាំសរោះនេះនោះចាំសរោះនោះណាអ្នកប្រមូលផ្ដុំមកអេហាដេសច្បាប់អ៊ីស្លាមដែលត្រូវបានផ្សព្វផ្សាយមកដល់យើងតាមរយៈណាតាមរយៈសាវ័ត
ចឹងអ្នកដែលដឹកនាំឲ្យមានការស្អប់ពើមសាវ័តមានន័យថាគាត់កំពុងតែដឹកនាំឲ្យមានការស្អប់សាសនាអ៊ីស្លាមប៉ុន្តែគាត់អត់បញ្ចេញមុខអត់បញ្ចេញការពិតឲ្យយើងបដិសេធច្បាប់អ៊ីស្លាមដោយសារបើសិនមកគាត់ប្រាប់យើងត្រង់ថាគុំទទួលយកអ៊ីស្លាមគ្មាននរណាម្នាក់ទទួលយកទេប៉ុន្តែបើគាត់ពំភាន់ធ្វើឲ្យមានការច្មោកច្បល់នៅអ៊ីស្លាមខ្លះឃើញសាវ័តមានបញ្ហានឹងគ្នារហូតដល់អ្នកខ្លះថាមានការពូតកុហកមានការបន្លំធម្មតាទៅតែងតាំងអាលីទេបាយជារឿងអបូបកាមានន័យថានៅពេលដែលពួកគាត់ធ្វើឲ្យមានការភ័ន្តច្រឡំអ្នកខ្លះគាត់អាចវល់តើតើនៅបញ្ហាហ្នឹងអញ្ចឹងយើងជារដ្ឋអ៊ីស្លាមគឺត្រូវការត្រូវមានការប្រុងប្រយ័ត្នពួរតើតើនៅបញ្ហាហ្នឹងព្រោះសត្វអ៊ីស្លាមគាត់ប្រើល្បិចកលសពបែបយ៉ាងដើម្បីអស់ទាញអ្នកអ៊ីស្លាមឲ្យចេញពីសាសនាដ៏ត្រឹមត្រូវរបស់អល់ឡោះសុផានៅហួតអលតែយើងចប់សូរ៉ាអល់ហ្វាត់ហើយយើងជិតដល់ម៉ោងសាឡាដែរយើងអាចទៅសិនយើងជួបគ្នានៅក្នុងកម្មវិធីក្រោយអ៊ីនសាអល់ឡោះនៅក្នុងសូរ៉ាالحجرات سبحانك اللهم وبحمدك أشهد أن لا إله إلا أنت أستغفرك وأتوب إليك